Alhamdulillah allazi hadana ila siratin mustaqim siratal ladzina an'amta 'alaihim ghairil maghdubi 'alaihim waladdallin wa syahada an la ilaha illallah wahdahu la syarika lah wa syahada anna muhammadan 'abduhu wa rasuluh Allahumma shalli 'ala muhammad wa 'ala alihi wa ashabihi wa man tabi'ahum bi ihsan ila yaumiddin amma ba'd. Assalamualaikum warahmatullahi taala wabarakatuh. Pemuda Islam ទាំង អស់ ជា ទី ស្រឡាញ់ នៅក្នុង មេរៀន របស់ យើង ថ្ងៃ នេះ យើង បន្ត អំពី របៀប របប នៃ ការ សម្បេះ យ៉ាង នៃ ការ សុំ ទឹក ភ្លៀង សម្បេះ យ៉ាង សុំ ទឹក ភ្លៀង សាឡាទុល អ៊ីស្ទីស្កា ការ ពី មេរៀន លើក មុន យើង បាន លើក ឡើង ហើយ អំពី ជ្រិត ក្រម ច្បាប់ គឺ សុណាត មុអ៊ីកាដាហើយពេលវេលាសម្បេះយ៉ាងនិងរបៀបរបបសម្បេះយ៉ាងទម្រង់នៃការសម្បេះយ៉ាងរបស់សាឡាតអ៊ីស្ទីស្កនេះគឺដូចសម្បេះយ៉ាងនៅថ្ងៃទាំងពេលវេលាហើយនិងទាំងក្បួនខ្នាតនៃសម្បេះយ៉ាងរយ៉ាផងដែរតែនៅក្នុងមេរៀននេះអ៊ុលម៉ាបានលើកឡើងអំពីសារៈសំខាន់នៃការសុំទូអាពីអល់ឡោះហ៊ូស៊ុបហានតាឡាជាយើងឃើញការណែនាំរបស់ឧលាម៉ានៅក្នុងមសាឡាននេះថានៅពេលដែលអ៊ីម៉ាំលោកចេញទៅដើម្បីរៀបចំសម្បះយ៉ាងក៏ដូចជាស្ពេសម្បះយ៉ាងចប់ដើម្បីទៅឡើងខុតបាពុទ្ធធម្មតាសម្បះយ៉ាងឲ្យបានសូត្រខុតបាសម្បះយ៉ាងរយ៉ាហើយសម្បះយ៉ាងសុំទឹកភ្លៀងនេះជាពេលដែលអ៊ីម៉ាំចេញទៅដើម្បីសូត្រខុតបានេះគឺនៅក្នុងខុតបានេះសំខាន់បំផុតគឺប្រើឲ្យមនុស្សនឹងគឺតាវ៉ាត់សុំទោសពីអល់ឡោះជាម្ចាស់ហើយឲ្យដកខ្លួនចេញអំពីប្រការម៉ាក់សៀតផ្សេងផ្សេងដោយសារអីដោយសារតាមរយៈអំពើម៉ាក់សៀតនេះហើយដែលធ្វើអល់ឡោះជាម្ចាស់ដកយកបរិកាត់ទឹកទៅវិញឲ្យខ្សត់ខ្សោយទឹកខ្វះទឹកជួបនឹងការរាំងស្ងួតផ្សេងផ្សេងនេះគឺជាបញ្ហាអញ្ចឹងមានន័យថាវាជាកំហុសរបស់មនុស្សនៅលើទុនយ៉ានេះធ្វើអល់ឡោះហ៊ូស៊ុបហានតាឡាដកយកនិមិត្តទឹកនេះទៅវិញអញ្ចឹងអ៊ីម៉ាំត្រូវតែមានតួនាទីជាអ្នកដែលដាស់តឿនរំលឹកអ្នកដែលនៅក្រោមអាវត្តរបស់ខ្លួនឲ្យទៅវត្តសុំទោសពីអល់ឡោះហើយងាកមកមើលការធ្វើអ៊ីបាដាត់របស់ខ្លួនវិញធ្វើបានពេញលេញឬក៏អត់ឬខ្វះខាតត្រូវតែបំពេញឡើងវិញហើយនឹងត្រូវតែដកខ្លួនចេញពីអំពើម៉ាក់សៀតព្រោះតាមរយៈអំពើម៉ាក់សៀតនេះហើយដែលធ្វើឲ្យមូលហេតុដែលមិនដែលអល់ឡោះជាម្ចាស់ដកយកបរិកាត់ទឹកនេះទៅវិញអល់ឡោះហ៊ូស៊ុបហានតាឡាបានបញ្ជាក់នៅក្នុងកូរ៉ានប្រាប់យើងទាំងអស់គ្នានៅស្រុកអាឡអារ៉ូហ្វអាយ៉ាទី96ថាបិស្មិលឡាហ៍រ៉ហ្មានឺរ៉ាហ៊ីមវ៉ាឡៅអានអះឡលកូរ៉ាអាមានូវតតកូលហ្វតហ្នាអាឡៃហ៊ីមបរកាតមីនស្មាអ៊ីវ៉ាលអរ៍ដ៍វ៉ាឡាគិនកាザបូហ្វអខザណាហ៊ុមប៊ីម៉ាកានូយកស៊ីបូនមានន័យថាប្រសិនបើអ្នកភូមិមានជំនឿហើយកោតខ្លាចអល់ឡោះជាម្ចាស់ la fatahna alaihim យើងនឹងបើកឲ្យគេវិញនៅបរកាត់មានសមាអ៊ីវ៉ាល់អរមានសមាមានន័យថាទឹកភ្លៀងអល់ឡោះផ្ដល់ឲ្យវិញវ៉ាល់អរគឺដំណាំផលដំណាំដាំដុះផ្សេងផ្សេងគឺអល់ឡោះឲ្យបរកាត់តាមនឹងឡើងវិញគឺភោគផលឡានុផលគឺទទួលបានពីអ្វីដែលអល់ឡោះជាម្ចាស់ផ្ដល់ឲ្យវិញនេះគឺអល់ឡោះដាក់លក្ខខណ្ឌប្រសិនបើមនុស្សមានជំនឿហើយកោតខ្លាចអល់ឡោះអញ្ចឹងមានន័យថាបើសិនជាបុគ្គលនោះឬក៏ភូមិស្រុកនោះខ្លាយទៅជាអ្នកដែលអល់ឡោះដកយកបរិកាត់ទឹកទៅវិញមានន័យថាក្នុងភូមិស្រុកនោះប្រកាសជាពុះពេញដល់អំពើម៉ាក់សៀតហើយ
នេះគឺជាអ្វីដែលអល់ឡោះបញ្ជាក់ប្រាប់យើងអញ្ចឹងបានជាអ៊ីម៉ាំមានតួនាទីជាអ្នកដែលរំលឹកសំខាន់បំផុតគឺឲ្យតោបាត់សុំទោសទៅអល់ឡោះជាម្ចាស់ទាំងអស់គ្នាអ្នកទាំងអស់គ្នាអល់ឡោះបន្តទៀតថាវឡាគិនកាザបូហ្វអខាសណាហ៊ុមប៊ីម៉ាកានូយ៉ាក់ស៊ីបូនក៏ប៉ុន្តែដោយសារមនុស្សជាអ្នកដែលបោកប្រាស់ភូតកុហកនឹងឯងគឺយើងអល់ឡោះបានដាក់តនកម្មពួកវាទូគេតាមអ្វីដែលពួកគេបានសាងអញ្ចឹងមានន័យថាអ្វីដែលជាបាបកម្មរបស់មនុស្សដែលមនុស្សបានសាងនឹងហើយធ្វើអល់ឡោះដកយកបរកាត់ទៅវិញត្រង់នេះក៏ឧលាម៉ាបានលើកឡើងផងដែរឬក៏បានរំលឹកសម្រាប់មនុស្សគ្រប់រូបផងដែរថាពេលណាហើយដែលបុគ្គលម្នាក់រេស្គីរបស់គាត់ខ្សោយឬក៏ភូមិស្រុករបស់គាត់នេះពោពេញទៅដោយគេហៅថារឿងមិនចេះចប់ឧលាម៉ាបានណែនាំទាំងអស់គ្នាថាសូមងាកទៅមើលអ៊ីបាដាតរបស់ខ្លួនដែលខ្លួនបានខ្វះអ្វីខ្លះហើយក៏សូមមើលទៅលើទង្វើរបស់ខ្លួនដែលខ្លួនពាក់ព័ន្ធនៅអំពើម៉ាក់សៀតអ្វីខ្លះប្រញាប់ដកខ្លួនចេញអញ្ចឹងមានន័យថាការណែនាំរបស់ច្បាប់ពេលណាដែលបើលើមកដល់យើងបណ្ឌិតមើលថាតើយើងបានខ្វះខុសឆ្គងអ្វីខ្លះជាមួយអល់ឡោះជាម្ចាស់អញ្ចឹងចំណុចនេះក៏ជាចំណុចដែលបញ្ជាក់ប្រាប់ថាពេលណាដែលយើងខ្វះទឹកគឺយើងត្រូវតែប្រញាប់ប្រញាល់សូមពីអល់ឡោះហើយភ្ជាប់ទៅជាមួយនឹងការសុំទោសនៅអ្វីដែលខ្លួនបានសាងសម្រាប់ការរស់នៅលើដុនយ៉ានេះនៅពីយើងមូហាម៉ាឌុនសុលសឡាមរូបភាពដែលនៅពីយើងមូហាម៉ាឌុនសុលសឡាមពេលដែលលោកចេញទៅសម្ពេះយ៉ាងនេះគឺលោកចេញទៅក្នុងសម្លៀកបំពាក់មិនឆាតឆាយទេហើយដោយហេតុនេះបញ្ជាក់ប្រាប់ថាអំពីអ៊ីប្រូអាប់ស្កបាននិយាយថាខរយ៉ាននប៊ីយូសុលសឡាមលីលអ៊ីស្ទីស្កោមូមូតាហ្សាលីលានមូតាបាឌីលានមូតាហ្សាលីលានមូតាវ៉ាឌីអានមូតាខាស៊ីអានមូតាដររានមានន័យថារ៉ាស៊ូលសឡាមលោកចេញទៅសម្បះយ៉ាងអ៊ីស្ទីស្កោនេះគឺសម្លៀកបំពាក់របស់លោកគឺអត់ហឺហាទេព្រោះយើងខ្វះខាតយើងជាអ្នកដែលត្រូវគេហៅថាអ្នកដែលកំពុងតែត្រូវការជំនួយពីអល់ឡោះជាម្ចាស់អញ្ចឹងអត់មានទនុយសង្ហាហេលក្ខណៈខុសគ្នាអំពីការសម្ពះយ៉ាងរយ៉ាហាជីឬក៏រយ៉ាហ្វីត្រាខុសគ្នាត្រង់សម្លៀកបំពាក់គឺសម្លៀកបំពាក់រយ៉ាហាជីដូចយើងបានមេរៀនមុនបានរំលឹកអំពីការសម្ពះយ៉ាងឬក៏លក្ខណៈអ្នកដែលទៅចូលរួមសម្ពះយ៉ាងរយ៉ានេះគឺត្រូវតែជ្រើសនៅសម្លៀកបំពាក់ដែលល្អស្អាតដើម្បីចូលរួមសម្ពះយ៉ាងរីករាយតែពេលវេលានេះគឺជាពេលវេលាដែលយើងខ្វះខាតដែលយើងជាអ្នកដែលគេថាត្រូវការអញ្ចឹងมันអាចទៅសំដែងដោយសម្លៀកបំពាក់ហឺហានោះទេគឺនប៊ីលោកបានស្លៀកនៅពាក់សម្លៀកបំពាក់ដែលមកសំរុំអត់មានហឺហាទេហើយមួយទៀតគឺលោកចេញទៅសម្បែងយ៉ាងដល់ការអោនលំទោនមានដាក់ខ្លួនដាក់កាយព្រោះយើងត្រូវការมันមិនមែនតែកាបូតបង្ហាញពីភាពអស្ចារ្យនោះទេព្រោះយើងខ្វះខាតមូតាខាស៊ីអានហើយកោតខ្លាចអល់ឡោះជាម្ចាស់ហើយមូតាដររីអានកន្លែងនេះគឺសំដៅទៅលើថាចង់បានទៅនឹងទៅដើម្បីសុំដាក់ខ្លួនដាក់កាយសុំព្រះអល់ឡោះដើម្បីឲ្យបានមកឲ្យបានទឹកភ្លៀងមកនេះគឺជាសិហ្វាត់ដែលនប៊ីយើងមូហាម៉ាត់សុសឡាមលោកចេញទៅសម្បះយ៉ាងសុំទឹកភ្លៀងគឺរូបភាពនេះឯងនៅក្នុងមីសាឡាបន្ទាប់គឺនិយាយអំពីការសូត្រខុតបាអ៊ុលាម៉ាបានណែនាំថាអ៊ីម៉ាំទៅសូត្រខុតបានៅក្នុងសម្បះយ៉ាងសុំទឹកភ្លៀងនេះគឺខុតបាតែមួយគត់ក្រៅពីសម្បះយ៉ាងហើយមានន័យថាសូត្រខុតបាមិនបាច់អង្គុយចន្លោះខុតបាទាំងពីរនេះគឺខុតបាមានតែមួយគឺចាប់តាមពីសូត្ររហូតដល់ចាប់តែម្ដងហើយនៅក្នុងខុតបានេះគឺទៀមទីឲ្យរំលឹកឲ្យច្រើនអំពីការតោបាត់សុំទោសពីអល់ឡោះហើយរំលឹកអំពីឬក៏ជំរុញឲ្យអ្នកដែលទៅចូលរួមនេះគឺធ្វើការសតកោះឲ្យបានច្រើនដើម្បីឲ្យអល់ឡោះលែងខឹងហើយមួយទៀតគឺត្រូវតែងាកទៅរកអ៊ីបាដាតចំពោះអល់ឡោះហើយបោះបង់អំពើម៉ាក់សៀតអញ្ចឹងវាជារឿងមួយធម្មតា
កាលណាយើងចង់បានអ្វីមួយពីអល់ឡោះសុបហានជាម្ចាស់យើងត្រូវធ្វើក្នុងនាមជាអ្នកដែលចង់បានមានន័យថាបើសុំពីអល់ឡោះសុំដោយអ៊ីខ្លាសចង់បានរបស់នឹងសុំពីអល់ឡោះសុំអល់ឡោះដកបលើគឺចង់អល់ឡោះដកបលើនឹងកុំសុំហើយបានក៏បានមិនបានក៏ហីមានន័យថាក្នុងចិត្តគ្មានការយកចិត្តទុកដាក់ចំពោះអ្វីដែលខ្លួនបានសុំអានឹងក៏អត់កើតដែរអញ្ចឹងកន្លែងនេះគឺទាមទារឲ្យទាំងអស់គ្នាដែលទៅចូលរួមសម្រាប់យ៉ាងសុំទឹកភ្លៀងនេះគឺត្រូវដាក់ចិត្តដាក់កាយថាខ្លួនត្រូវការឲ្យពីអល់ឡោះជាម្ចាស់ឲ្យជួយហើយត្រូវមានភាពស្មោះត្រង់ហើយនឹងបោះបង់អំពើម៉ាស៊ីតបើសិនជាវាមានហើយបង្កើនការសន្តិកោះព្រោះការសន្តិកោះនេះហើយធ្វើឲ្យរំកើរំលត់កំហឹងអល់ឡោះជាម្ចាស់ព្រោះឡោះបានប្រោសរីស្គីឲ្យច្រើនសម្រាប់មនុស្សដើម្បីធ្វើការសន្តិកោះចាយចាយឬក៏ប្រើប្រាស់លុយកាក់ឲ្យសមរម្យតែបែរទៅជាមនុស្សកំណាញ់នេះហើយដែលធ្វើអល់ឡោះជាម្ចាស់ទ្រង់ខឹងសម្បាអញ្ចឹងការសន្តិកោះនេះធ្វើអល់ឡោះជាម្ចាស់លែងខឹងសម្បាអល់ឡោះនឹងផ្ដល់មកវិញនៅបរិកាត់ទឹកអំពីមេឃគឺភ្លៀងនេះឯងហើយការដូអាសុំពីអល់ឡោះជាម្ចាស់នៅក្នុងសម្ភារយ៉ាងអ៊ីស៊ីស្កនេះដោយដែលនប៊ីលោកបានបញ្ជាក់ប្រាប់ហើយនឹងអតិផ្សេងផ្សេងទៀតដូចជាប្រសាសន៍របស់លោកឬក៏ការទូអាររបស់លោកថាអល់ឡោះហុំម៉ាស្គីណាហ្គៃសានមូរីសានមូរីអិនមូរីអានអាជីលានហ្គៃរ៉អាជីលិនណាហ្វីអានហ្គៃរ៉ដារិនអានិសតាជាលាហ្វាវទូអាររបស់នប៊ីយើងមូហាម៉ាឌុនសុសឡាមដូច្នេះដែរអ៊ូឡាម៉ាខ្លះបានលើកឡើងថាការទូអាររបស់លោកក៏មានបញ្ជាក់ដែរថាអល់ឡោះហុំម៉ាអន្តុលឡោះឡាអ៊ីឡាហ៊ីឡាអន្តអន្តលហ្គនីយូហ្វាណាហ្នូហ្វូកូរ៉ាأنزل علينا الغيث واجعل ما أنزلت لنا قوة وبلاغا إلى حين هذه قد ستكي لفظ دائن نبي جيغ محمد صلى الله عليه وسلم لوك بان سم جيغ برسن با جيغ من جام دعا نتي جيغ آي سم كي فسا كيت دو با جيغ فسا نا دائل خطيب دائل إمام قوان آي دعا بان كي سم كي فسا دائل قوة جيغ دائم بي آي دال جم رو ني أتنى دائل قوة جيغ بان ចឹងអត់ខុសអីទេប៉ុន្តែបើហាំឌូលាស់ប្រសិនបើយើងចាំនៅលាហ្វសរបស់នប៊ីយើងមូហាម៉ាឌុនសុសឡាមដែលនប៊ីលោកដូអានោះគឺជាការមួយដែលប្រសើរបំផុតនេះជាការមួយដែលប្រសើរបំផុតពីព្រោះថារ៉ាស៊ូលឡោះសុសឡាមលោកដូអានៅពាក្យខ្លីក៏ប៉ុន្តែវាគ្របដណ្ដប់នៅអត្តន័យអត្តន័យទូលំទូលាយណាស់អត់ទូលំទូលាយមែនទែនដូច្នេះដែរខទីបអាចលើកដៃដើម្បីនៅពេលដែលដូអានោះគឺលើកដៃសុំព្រោះនប៊ីយើងយើងធ្លាប់ដឹងហើយថាពេលខ្លះនប៊ីលោកបានលើកដៃនៅកន្លែងណាដែលលោកលានលើកដៃគឺពេលដែលលោកសុំទឹកភ្លៀងនឹងឯងយើងមើលប្រវត្តិមួយដែលសាហាបម្នាក់ទៅឈរខាងមុខម៉ាស៊ីតហើយស្រែកថាប្រាប់នប៊ីថាដោយថាដំណាំរបស់គាត់នឹងវាងាប់អស់ហើយដោយសារមានទឹកភ្លៀងសុំពីនប៊ីឲ្យសុំទឹកភ្លៀងផងចា៎នប៊ីលោកលើកដៃឡើងនៅក្នុងពេលដែលលោកកំពុងតែសូត្រសូត្រខុតរបស់ថ្ងៃយុម្មាហ្នឹងគឺលើកដៃឡើងសុំទឹកភ្លៀងរហូតដល់អ៊ូឡាម៉ាខ្លះបានបញ្ជាក់ប្រាប់អំពីរយៈថារហូតដល់បានឃើញក្លៀករបស់លោកសមានហើយនប៊ីលើកដៃខ្ពស់ដើម្បីសុំទឹកភ្លៀងអញ្ចឹងកន្លែងហ្នឹងគឺកន្លែងដែលលើកដៃអត់ខុសអីទេអញ្ចឹងពេលហ្នឹងហើយដែលបញ្ជាក់ប្រាប់ថាការទូអើនេះយើងទូអើម្នាក់ឯងនេះយើងលើកដៃជាការមួយល្អព្រោះវាជាអាដាបមួយសុជីវធម៌មួយក្នុងការទូអើហើយបង្ហាញអំពីការចង់បានធម្មតាយើងលើកដៃយើងមានន័យថាយើងចង់បានណាពីអ្វីដែលអល់ឡោះជាម្ចាស់អពីអ្វីដែលអល់ឡោះត្រៀមទុកឲ្យគឺយើងចង់បានហើយនោះហើយគឺជាអ្វីដែលបង្ហាញអំពីសុជីវធម៌ក្នុងក្នុងការទូអើហើយនៅក្នុងរបៀបរបបនៃការសម្ពះយ៉ាងសុំទឹកភ្លៀងនេះដែរគឺទូអើឲ្យបានច្រើនឧលមាបានលើកឡើងថាទូអើឲ្យបានច្រើនតែតើទូអើណាដែលនប៊ីលោកបានទូអើដូចលើកឡើងខាងដើមហើយបែរមុខសម្ដៅគីបលិតនប៊ីយើងលោកបែរមុខសម្ដៅគីបលិតឲ្យលោកបងវិលអាវមានន័យថា
អាចស្ដាំទៅឆ្វេងអាចស្វែងទៅស្ដាំដើម្បីពង្រាកបង្វិលអាវអញ្ចឹងណាអញ្ចឹងហេតុផលនៃការបង្វិលអាវនេះឬក៏អ្នកខ្លះថាត្រឡប់ហ្មងមានន័យថាបដូរពីអាចត្រូវនេះទៅខុសវិញដើម្បីពាក់អញ្ចឹងលោកមាមលើកថាទៅពីហេតុផលដែលការនៃការបដូរអាវនេះបដូរទិសដៅរបស់វានេះគឺដោយសារតែចង់បញ្ជាក់នៅក្នុងខ្លួនរបស់មនុស្សហ្នឹងចង់បញ្ជាក់ពីដូរស្ថានភាពពីពេលដែលយើងកំពុងតែមិនខ្វះអីមកនៅក្នុងមករកពេលវេលាដែលយើងខ្វះពេលវេលាខ្វះអញ្ចឹងមានន័យថាពីពេលដែលយើងកំពុងតែសង្ហាស្អាតមកដូរមកទៅធ្លាក់ខ្លួនទៅជាអ្នកដែលយ៉ាប់វិញមើលថាតើចិត្តរបស់យើងឬក៏ក្នុងអារម្មណ៍របស់យើងហ្នឹងវាមានយ៉ាងម៉េចអញ្ចឹងនេះគឺជាហេតុផលខ្លះដែលអូឡូម៉ាបានលើកឡើងដើម្បីឲ្យរបៀបរបបនៃការសម្រេចយ៉ាងនេះស្របតាមទង្វើរបស់នប៊ីយើងមូហាម៉ាឌុនសល់ឡឡោះអាឡៃវិសាឡាំព្រោះនប៊ីលោកធ្វើឲ្យមើលទាំងអស់ណាតែមើលទាំងអស់មិនមានអ្វីមួយខ្វះនោះទេអញ្ចឹងនេះគឺជាមេសអាឡាស់ដែលតកតូននឹងបញ្ហាសម្រេចយ៉ាងសុំទឹកភ្លៀងហើយដោយដែលលើកឡើងខាងដើមថារាល់ដូអើណាដែលនប៊ីលោកដូអើតកតូននឹងការសុំទឹកភ្លៀងនេះគួរតែអ៊ីម៉ាំសូតនេះប្រសើរជាជាងការដែលយើងជ្រើសរើសទៅអាផ្សេងណាដែលមិនមានពីនប៊ីយើងមូហាម៉ាត់សាឡាមកប៉ុន្តែបើក្នុងករណីយើងអត់ចេះទេអត់ចាំទេយើងអាចនិយាយទៅឲ្យជាទៅឲ្យភាសាដែលយើងចាំភាសាដែលយើងចាំដើម្បីឲ្យទី1ដល់ជំរឿនដែលយើងចង់សុំទី2យើងយល់អត្ថន័យព្រោះពេលខ្លះយើងអត់ស្គាល់អត់យល់អត្ថន័យពីការទៅឲ្យរបស់នប៊ីអារម្មណ៍របស់យើងនឹងក៏អត់ទៅដល់នោះដែរតែបើសម្រាប់អ្នកដែលយល់ហើយចាំអល់ហាំឌុលីឡាននេះគឺជាប្រសាទជាងទាំងអស់នេះគឺសុទ្ធតែជាអ្វីដែលមានការណែនាំពីអ៊ូឡាម៉ាដោយដកស្រង់នៅផុសតាមផ្សេងៗជុំវិញបញ្ហារបៀបរបបនៃការសម្បយ៉ាងសុណាត់មកកដាស់មួយនេះហើយដែលมันអាចរំលងបានទេព្រោះយើងចាំបាច់ត្រូវតែធ្វើនៅពេលណាដែលយើងជួបគូរស់រាំងស្ងួតហើយវាជាតម្រូវការដែលយើងត្រូវទៅធ្វើយេសុំពីអល់ឡោះស៊ុបហានតាឡាអល់ឡោះជាម្ចាស់ផ្ដល់នូវនិមត្តពរជ័យតាមរយៈទឹកភ្លៀងសូមអល់ឡោះជាម្ចាស់ស្រោចស្រពនូវបរិកាត់ពីមេឃដើម្បីឲ្យយើងទទួលបាននូវបរិកាត់ទាំងអស់នេះលើផែនដីហើយសូមអល់ឡោះជាម្ចាស់កុំដកយកនូវបរិកាត់នេះអីហើយមកអំពូនឲ្យបានច្រើនច្រើនមកលើខ្ញុំបម្រើរបស់ទ្រង់នៅខ្សោយខ្សោយនេះហាដាវ៉ាសូលានប៊ីយីណាមូហាម៉ាឌីវ៉ាអាឡាអាលីវ៉ាសូលបីជម៉ាអ៊ីនសាឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូ